ตั้งหำปังไตพรมเอาบ้องกลมอังรัตตเนียสำดัชព្រះភង្គវីដោយគាថាយ៉ាងនិញអែងព្រះពុទ្ធទ្រង់អង្គគោព្រមទៅទូលនឹងសំដែងដោយតន់ហើយពីមតឡែងតាមភាវៈគុណកករណាទើបក្រងចាងទីនុងភាំងត្រាឆ្ពួងព្រៃមឹកកទាយៀងចេញចលីលីពីទីនុងដោយព្រាំងបានញ៉ាំងសັບចោពុនតចាក់មានបញ្ញវៈគឺជាអាតអោយផឹកអមរិតកជាញរួងនិញពីនតាមធម្មតាចាប់ផ្ដើមពីនុងឯងត្រង់សំដែងធរទាំងស្នាធ្វើពុនតែក្រិនចាអង្គវោសា45ពុំថយពុំបន់ធូប្រយោជន៍យូរអង្វែងឆ្នាំសម្រេចបញ្ញាកម្មដល់សំស័តទាំងភពត្រៃហេតុនុងអីលើនិញយើងខ្ញុំនិញតាតោក្រៃបបិនព្រះគុណតឡៃសូមនិមន្តប្រទេសនាអង្គគ្រួងពួកបរិស័ទដែលជាប់ខាត់
ដោយមោហាឲ្យកើតមានបញ្ញាប្រកបនីទីនិងងសូមអនុមោទនា